កាត់ផ្លូវរដូវបិណ្ឌជុំចាបដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនឹងព្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផង បិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌ4វត្តសុំ5ព្រែកបងក6នួនល្អទៅព្រែកក្របើ បិណ្ឌទី7ទីណាកល្យានដូនតាចែកឋានដើររកកូនចៅ បិណ្ឌទី7ទៅគៀនស្វាយក្រៅជួបជុំញាតិផៅឧទិនកងសើ ហើយនឹងមួយឆ្នាំបាន7វត្តដូនតាប្រាកដលោកក៏ទួលផលរួចហើយឲ្យបបវរៀងរាល់សូមកូនចៅស្គាល់សិក្សារុងរឿងទឹកហូរកាត់ផ្លូវរដូវបិណ្ឌជុំចាបដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនឹងព្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផង បិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌ4វត្តសុំ5ព្រែកបងក6នួនល្អទៅព្រែកក្របើ បិណ្ឌទី7ទីណាកល្យានដូនតាចែកឋានដើររកកូនចៅ បិណ្ឌទី7ទៅគៀនស្វាយក្រៅជួបជុំញាតិផៅឧទិកងសើ ហើយនឹងមួយឆ្នាំបាន7វត្តដូនតាប្រាកដលោកក៏ទួលផលរួចហើយឲ្យបបវរៀងរាល់សូមកូនចៅស្គាល់សុខសាន្តរុង